ជនជាតិអ៊ីស្លាមម្នាក់គឺបានបើកម៉ូតូបុករយន្តចតស្ងៀមបាត់ក៏ស្លាប់បរិសខ្មែរអ៊ីស្លាមម្នាក់គ្រាដែលបើកម៉ូតូលឿនពេកក៏បានជួលទៅបុកនឹងរយន្តដែលកំពុងតែចតស្ងៀមបាត់ក៏គៀបស្លាប់ជាប់រយន្តហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 7:50 នាទីយប់ថ្ងៃទី19កក្កដា2015តាមបណ្ដោយផ្លូវជាតិលេខ5នៅក្នុងចំណុចភូមិតតឹងឃុំមន្លងថ្នោតស្រុកក្រកោខេត្តពោធិ៍សាត់សមត្ថកិច្ចថាជនរងគ្រោះដែលបើកម៉ូតូបុករថយន្តស្លាប់នោះមានឈ្មោះលីវ៉ាវិនភេទប្រុសអាយុ20ឆ្នាំជាជនជាតិខ្មែរឥស្លាមជិះម៉ូតូ Mazda 2 ពណ៌សស្លាកលេខ 1F3690 ចំណែករថយន្ត Hyundai ស្លាកលេខ 3A0757 មុនពេលកើតហេតុគឺឃើញបុរសខាងលើបើកម៉ូតូតាមបណ្ដោយផ្លូវជាតិលេខ5ក្នុងទិសដៅពីលេខតកាតលុះដល់ចំណុចកាត់ហេតុក៏ជ្រុលទៅបុករថយន្ត Hyundai ឈប់ស្ងៀមបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមតែម្ដងចំណែកអ្នកបើករថយន្តក៏បានបើកទៅខ្លួនបាត់សពត្រូវបានគ្រួសារមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីចំណែកម៉ូតូសមត្ថកិច្ចដឹកយកទៅរក្សាទុកបាត់